បងឯងមិនមែនអភិជនមានលុយសម្បត្តិហែកចាក់អីណាសិតតែអ្នកភូមិមួយគ្នាតាក្រែងធ្លាប់នៅបន្ទប់ជួលលហេមលហាមស៊ីអត់ស៊ីឃ្លានមួយប្តីខ្ញុំក៏នៅរៀនដែរតែ អូនអូនឯងដែលលឺគេនិយាយថាក្រក៏ក្រចោះតែកុំឲ្យក្រកំណិតទេអូនឯងដែលលឺពាក្យហ្នឹងហ៎ ខ្ញុំដែរលឺតាបងតែពាក្យហ្នឹងប្រើមួយខ្ញុំអត់ត្រូវទេចុះបងឯងដែរលឺពាក្យគេនិយាយថាធ្វើមនុស្សកំភ្លេចកំណើទេបង តែស្រូវឯងមានបានហឺហាដូចរាល់ថ្ងៃនេះហ่ะដោយសារប្រពន្ធស្រូវឯងទេអញ្ចឹងបើបានស្គាល់ភាពសំណុកសុខស្រួលហើយហ่ะចាំបាច់អីត្រូវជន់គេអ្នកក្រុមយើងទាំងតែស្រូវឯងក៏ធ្លាប់ក្រដែរតា ចង់បានពូស្អាតមាន sticker ខ្ជូតខ្ជូតភ្លើងដូរបាន3ពណ៌មានកន្លែងដាក់ទូរស័ព្ទបត់បែនងាយស្រួលប្រើបើចង់បានកុំភ្លេចឆានមកណា អើមកផ្លូវហ្នឹងអីតាត្រូវអីតាឡានពណ៌សហ្នឹងមែនអើជិះមកត្រង់មកនេះអញឈរមុខឯងលើកដៃឯងឃើញនៅអើចូលមកចឹង អញឆ្ងល់ឯងដល់ហ่ะបើគ្រាន់តែនៅផ្លូវធំជាងហ្នឹងបន្តិចទៅវិថីហ่ะអញថាបន្តិចទៀតហ្នឹងហែងវិវត្តខ្លួនទៅនៅផ្លូវប៉ិនហ៊ុនកដាលផងមើលទៅ អូអាណាមានហើយបើអញមានលុយអញจะនៅផ្លូវធំបាត់ហើយ ឯងមើលចូលហ่ะចូលប្រឡាក់ឡានអញឡើងពេញអើយអញ អើឥឡូវកុំឲ្យតែប៉ាយច្រើនពេកហើយមកដល់មានការស្អីគេ វាមិនដែលអត់មានការទេអញហៅកម្មវិធីជប់លៀងមួយប្រពន្ធអញគេថាមិនដែលជួបភ្ញៀវខាងប្តីអញ្ចឹងភ្ញៀវនេះវាមានតែប្រមាណអ្នកហ្នឹងទេអញហៅតែឯងនឹងអាគោអាធីអាធីអាធក់ប្រមាណអ្នកហ្នឹងទេ អើខែ4មែន ខែ4ក្បាលឡើងស្អីខែ1នេះខែ1ចូលឆ្នាំនេះ ខែ1មានចូលឆ្នាំពីណាមក ចូលឆ្នាំចិនហ្នឹង ហើយអាយចកខ្សែចិនតាំងពីកាលអញវាមិនដែលដឹងណា ឯងនិយាយទៅភ្លឺតើកាលណាមានលុយវាជាប់អូតូអានេះតោះអញទៅវិញហ៎ ណែកុំនិយាយភ្លឺអញ្ចឹងណាបើមកដល់ទេអញហើយឈៀងចូលស៊ីបាយចាញ់អាពេល អូអញថាកុំអីអាស៊ីមូហាចាំលើកក្រោយហ្មងតាហើយអញបញ្ញាប់អានេះ អត់មានលើកក្រោយអីណាទៀតទេណាអញហៅកម្មវិធីឡើងផ្ទះឲ្យអត់មកបកកកូនឲ្យអត់មកឥឡូវនេះមកដល់ហើយអញ្ចឹងចូលស៊ីបាយចាញ់អាពេល តើអញថាចាំលើកក្រោយហ្មងតាអាស៊ីមូហាតាអញសុំវត្ត អត់មានលើកក្រោយណាបើសិនជាឲ្យអត់ចូលអញក៏ទៅកម្មវិធីឲ្យដូចគ្នា អូអានេះសាំមែនវើយមកមក password wifi តិចមក password ស្អីបើតែអញអត់តអ៊ីនធឺណិតផងហ្នឹង ទេហែងអត់មានអ៊ីនធឺណិតឯងនិយាយមែននិយាយលេងអាស៊ីមូ អញនិយាយមែនតើ ហើយចុះហែងតាក់តងគ្នាហែងធ្វើការឲ្យវិញហែងធ្វើតាមណា ហើយចុះអញមានត្រូវការប្រើអ៊ីនធឺណិតចាំបាច់ឯណាបើការងារអញព្រលឹមចេញព្រលប់ចូលហ្នឹងមានអ៊ីនធឺណិតក៏បានមិនមានក៏បានណា អើយអញមិនដឹងថាហែងនៅចំនួនយុគសម័យមនុស្សឬក៏យុគសម័យ Dinosaur ទេហ่าតទៅពេលហែងនិយាយអញ្ចឹងហែងមើលផ្ទះអាធីផ្ទះអាធាផ្ទះអាធឿនផ្ទះអាធក់ផ្ទះអាគោផ្ទះគេគេដាក់ Wi-Fi សឹងគ្រប់ផ្ទះហើយមិនមែនតអាសេរីល្មមទេណាសិតតែយកអាមេធំគេគ្រាន់ចូលទៅដល់គេដាក់អ៊ីនធឺណិតឲ្យ scan ហ្មងព្រោះគេដឹងថាសម័យឥឡូវផ្ទះតាមបុរីតាមអីនេះវាអត់សូវមានសេវាហែងយល់ទេហើយចុះតម្រាំផ្ទះហែងនៅចុងកាត់មាត់ញោមចេះទៀតនេះតែចេះខ្មាស់គេទេ អែពួកវាផ្សេងអញផ្សេងអញមានខ្ទង់ចំណាយបើអញហើយអញគិតថាចំណាយហ្នឹងវាដល់មានចាំបាច់ផងហើយណាមួយចំណាយយើងច្រើនដែរហ៎ ចំណាយអត់ចាំបាច់អើយអាស៊ីមកហើយអញកោតតែឯងបើកញ្ចក់មាត់និយាយរួចចាបើថាឯងមិនហ៊ានចំណាយអាទទួលស្គាល់ថាពួកអានោះវាតមួយខែ100 200វាថ្លៃហើយចុះបើឯងគ្រាន់តែតអ៊ីនធឺណិតមួយខែ4 10 20រៀលនេះវាថៃវាក្រឯងមែនឯងសំចៃលុយនឹងយកទៅណាបើឯងមិនគិតពីខ្លួនឯងក៏ឯងទៅគិតថាអើអញវាមានកូនវាមានអីថ្ងៃក្រោយទៅឯងចង់ឲ្យកូនឯងនៅក្នុងដងអត់ស្គាល់ពិភពលោកខាងក្រៅអត់ស្គាល់បច្ចេកវិទ្យាមែនតោះបាត់រឿងអ៊ីនធឺណិតហ្នឹងត្រឹមប៉ុណ្្នឹងតែគ្រាន់ថាបើសិនជាមានលទ្ធភាពតទៅអញនិយាយវាអត់ខុសទេអើយហើយបន្ទប់ទឹកណាណៃ តើក្រោយបាត់ឆ្វេងឃើញហ៎ បន្ទប់ទឹកស្អាតទេ អើទៅទៅទៅអានេះទូទុកមែនណា 2023ជិត2050ហើយគ្រាន់តែបន្ទប់ទឹកដាក់តែกระដាស់មួយស្លឹកជូតអត់មានអញកោតហ្មងវាឆ្ងាញ់ទៅនៅប្រើអាចារ្យប្រគុណសេរីចាស់ទៀតអញឆ្ងល់ ចុះបដូរដាក់អាចុចទឹកឯវិថី ហើយចុះអាចារ្យហ្នឹងវានៅប្រើបានតា អញដឹងតែវានៅប្រើបានហើយតែតាំងពីឆ្នាំណាអញគិតមើលមើលអាចារ្យប្រគុណសេរីចាស់ផងណាអង្គុយចាងហៅហ្នឹងឯងមិនដែលឃើញព័ត៌មានស្រុកគេអត់ ហើយចុះវិថីអា អញថាមិនហ្នឹងណាវាសំណាងហើយសំណាងមកលៀនសំណាងហ្នឹងនេះបើសិនជាអញជ្រុលជើងកលាច់ចូលតែបន្តិចអញប្រាប់ឯងមកជាហៀងខ្លួនផុងចូលទៅនឹងស្រួលស្រួលនឹងអញមកជីវិតនឹងគឺវែងវាន់នៅក្នុងពិភពចានប្រគុណហ្នឹងហ្មងអញមើលជីវិតតែឯងយូរយូរទៅវាដូចជាអត់មានឃើញការអភិវឌ្ឍអីសោះហ្មងវាដូចជាដើរបកត្រឡប់ទៅក្រោយវិញមិនទេហ៎មិនបានអីយើងត្រូវគិតដែរយើងរៀនចាប់សបញ្ញាទៅដល់ស្រុកគេមើលឃើញស្រុកគេឃើញការអភិវឌ្ឍផនគេហើយចាំមិនក៏មិនយកគំរូតាមគេអីក៏បបាយបបាក់ម៉េះតើពេលអញនិយាយទៅតាំងអន់ចិត្តអញតែអញវាចង់ឃើញពួកម៉ាល្អកន្លែងណាដែលអញឃើញខ្វះខាតអញចេះតែនិយាយប្រាប់ទៅបើឯងយកក៏យកទៅហើយបើឯងស្ដាប់ហើយឯងខឹងអញក៏មិនដឹងគិតមិនដែររឿងហ្នឹងរឿងផនឯងទេប៉ុន្តែក្នុងនាមជាពួកម៉ាអញសុកចិត្តនិយាយត្រង់ឲ្យឯងខឹងអញខឹងទៅ អើទៅរអស់ចាអញដឹងតែឯងចោលមិត្តភក្តិល្អហើយតែឥឡូវឯងមើលមើលមកផ្ទះអញនេះវាទៅខុសត្រង់ណាឯងមើលមុខអញមើលវាសមនឹងខ្លួនអត់បើអត់សមទេអញយកគេកែឲ្យហើយរនឹកឲ្យហើយអញទៅយកទឹកផឹកផ្លែត បើសិនជាគេដឹងតែអញធ្លាប់នៅជាមួយវានឹងមិនបាច់ទេគេសោចងាប់ហ่าអាឡូមៀបសួរហាបងអញទេតាមអនឡាញមែនទេណាចូលនៅតំបន់នេះអត់មានសេវាប៉ុណ្ណឹងខ្ញុំនៅផ្ទះអាស៊ីមូហើយផ្ទះអាស៊ីមូអត់មានអ៊ីនធឺណិតប៉ុណ្ណឹងនិយាយទៅដូចនិយាយដើមវាអញ្ចឹងនេះអានេះនៅផ្ទះមកជ្រក់ហើយផ្ទះមិនដឹងជាស្អីផ្ទះមិនចំផ្ទះបន្ទប់មិនចំបន្ទប់មិនទេហើយមកអាបន្ទប់ទឹកនឹងដោយបន្ទប់ទឹកទៅមិញហ្នឹងទៅពេលប៊ីសល្អិលដួលបោកក្បាលអាចារ្យប្រគុណទៀតនិយាយទៅវាតែមកឃើញផ្ទះពួកម៉ាក់ខ្លួនឯងទៅយ៉ាប់យ៉ាប់យ៉ាប់ដល់កអីមិនដឹងថានិយាយថាម៉េចបានទេបងបានទេប៉ុណ្្នឹងសិនបានទេអាស៊ីមកហ៎អញទៅផ្ទះមកហ្នឹងណាអញអត់បាននៅបាយមួយឯងទេ ចុំអញនិយាយឈួតទេអញនិយាយច្បាស់ណាស់ថានៅស៊ីបាយជុំគ្នាទេអញ អញដឹងហើយតែមើលអញមិននឹងគេតេមកនេះហើយផ្ទះហើយអត់មានសេវាទេអញត្រូវការធ្វើការធ្វើអីអញដែរនេះស្មនឹងប្រពន្ធហើយមិនទាន់រៀបចំធ្វើម្ហូបផងអញថាកុំឲ្យបាក់ចាំលើកក្រោយហ្មងទៅ អត់មាននិយាយចឹងឯណាត្រូវស៊ីបាយទេអញអើប្រពន្ធអញរៀបចំហើយ អានេះសាំមែនវើយ អូននេះអូនអូន ចា អូនឯងរៀបចំបាយទឹកហើយនៅសរោក៏ប្រញាប់ទៅវិញណា អត់បានរៀបចំទេថ្ងៃហ្នឹងខ្ជិលធ្វើម្ហូប បើមិនតន់រៀបចំរៀបចំទៅ ថ្ងៃហ្នឹងខ្ជិលរៀបចំណាចាំដល់ម៉ោងបាយចាំទៅទិញម្ហូបស្រាប់ទៅ3 4000តាមចាំខ្នោះហូបអស់ផង ព្រះចរិតប្រពន្ធឯងក៏ល្អម៉េះហ่ะពួកម៉ាក់ប្តីមកលេងមួយទាំងមូលមិនបានអីយើងធ្វើម្ហូបរៀបចំទទួលទៅបើមិនធ្វើម្ហូបក៏បានដាំបាយដាំអីដែរអានេះភ្ញៀវប្តីមកលេងទៅទិញម្ហូបតាមចានខ្នល់យកមកឲ្យអញ្ចឹងឆ្លៀតស្រែកលាតកលាតមកទៀតណាអញថាព្រោះតែឯងមានប្រពន្ធអញ្ចឹងឲ្យបានជីវិតតែឯងវាអញ្ចឹងហ្នឹង បានហើយបិទកញ្ចប់មាត់ឯងប្រពន្ធអញរងថ្ងៃមិនមែនអញ្ចឹងទេអូនអូនឯងមកមុខតិចមើលហើយថ្ងៃហ្នឹងអូនឯងកើតត្រីភ្ញៀវមកលេងតែមួយទាំងមូលមិនមកបាក់មុខបងមកគេអញ្ចឹងព្រមនឹងកាប់មាន់កាប់ទាធ្វើម្ហូបទទួលភ្ញៀវឯងទៅទិញម្ហូបស្រាប់តាមចាំផ្លូវវាសមដែរអានេះវាចេះស៊ីម្ហូបតាមចាំផ្លូវទេ គាត់ហូបកើតឬមិនកើតរឿងរបស់គាត់តាមានពាក់ព័ន្ធអីខ្ញុំដំបងឡាយគិតថារៀបចំពីវិមុខទទួលដែរតែគិតសពសពទៅបងសរោគាត់អត់ចេះហូបម្ហូបរាសាមញ្ញដូចពួកយើងទេតើម្ហូបអភិជនមកពីឋានសួគ៌អីហ៎អញ្ចឹងខ្ញុំក៏មិនដឹងធ្វើផ្គប់គុណដើម្បីអីដែរទោះបីខ្ញុំព្រមផ្គប់គុណកាប់មាន់កាប់ទាក៏ប្រហែលបងសរោលេបមិនរួចដែរមិនអញ្ចឹងឯងបងសរោ ហេកុំអារបៀបឆ្លោះគ្នាប្តីប្រពន្ធពីណាពីណីមកឃើញភ្ញៀវមកជះកំហឹងដាក់ភ្ញៀវប្រាប់ឲ្យហើយបងមិនមែនកន្លែងឯងជះកំហឹងទេបងអត់មានទាន់បាននិយាយមួយម៉ាត់ថាលេបមិនរួចទេបើថាឯងខ្ជិលខ្ជិលខ្លួនឯងទៅកុំយល់លេសនឹងមកចោលដាក់បង ខ្ញុំថាធ្វើទៅក៏បងឯងលេបមិនរួចដែរព្រោះផ្ទះខ្ញុំផ្ទះរាសាមញ្ញអត់មានចានមាសសភាពេជ្រ មានកម្រាលព្រំសូត្រដើម្បីទទួលបងឯងហើយម្ហូបខ្ញុំទិញតាមផ្សារធម្មតាទូទៅហ្នឹងមិនត្រូវស្តង់ដាបងឯងបងឯងទៅអាហាង brand ធំធំលំដាប់អីបានត្រូវស្តង់ដាបងឯងអញ្ចឹងខ្ជិលរៀបចំកុំឲ្យខាតព្រោះម្ហូបសម្រាប់យើងវាថ្លៃតែសម្រាប់បងសរោគាត់លេបបញ្ចូលទេ ឯងឯងមានមានមានតែបដៅប្រពន្ធឯងហ៎រឿងនិយាយអញ្ចឹងនិយាយសំដីហ្នឹងមួយភ្ញៀវអីហ៎អញខំឲ្យញ័រមាត់អាអាស៊ីមុខហ៎ឯងបដៅប្រពន្ធឯងមិនអត់មានស្គាល់ធំស្គាល់តូចអីសោះហ្មងហ៎អូនអូនឯងដែលឮគេនិយាយថាក្រក៏ក្រចុះតែកុំឲ្យក្រកំណត់ទេអូនឯងដែលឮពាក្យហ្នឹងហ៎ខ្ញុំដែលឮតាបងតែពាក្យហ្នឹងប្រើមួយខ្ញុំអត់ត្រូវទេចុះបងឯងដែលឮពាក្យគេនិយាយថាធ្វើមនុស្សកំភ្លេចកំណើទេបងហេឯងនិយាយជាមួយណាគេដែលថាធ្វើមនុស្សភ្លេចកំណើហ្នឹងឯងចង់ថាបងមនុស្សភ្លេចកំណើមែនអាស៊ីមកឲ្យស្ដាប់សម្ដីប្រពន្ធឯងប្រពន្ធឯងថាអញហ្នឹងមនុស្សភ្លេចកំណើបងមួយមួយតិចស្ទះសរសៃឈាមអ្នកអភិជនណាគេអត់ច្រឡោតខ្លាំងចឹងទេចាំមើលខ្ញុំនិយាយវិញបងឯងមកលេងផ្ទះខ្ញុំទើសពទើគ្រប់រិះគុណសពគ្រប់បែបយ៉ាងធ្វើមើលតែពួកខ្ញុំមិនស្មើរោមជើងបងជីវិតបងនៅផ្ទះបងមិនជារឿងរបស់បងមកលេងផ្ទះខ្ញុំជីវិតពួកខ្ញុំមិនជារឿងរបស់ខ្ញុំហើយបើបងទទួលយកបានក៏ទទួលយកចុះខ្ញុំអត់មានគិតថារស់នៅដើម្បីតម្រូវចិត្តបងទាំងស្រុងទេខ្ញុំមានលទ្ធភាពប៉ុណ្ណាខ្ញុំធ្វើប៉ុណ្ណឹងហើយខ្ញុំក៏មិនចង់សម្ដែងឲ្យវាលើសពីសមត្ថភាពដែរចុះបងមានចង់ឲ្យពួកឯងពីរនាក់នឹងរត់តាមបងណាលទ្ធភាពឯងមានប៉ុណ្ណាធ្វើប៉ុណ្ណឹងទៅពេលខ្លះបងគ្រាន់តែនិយាយកែលម្អតាម៉េចនិយាយកែលម្អហ្នឹងអត់បានទេហ៎បើបងនិយាយកែលម្អខ្ញុំទទួលតែបើបងនិយាយពាក្យបែបលក់លើយចិញ្ចើមថ្នល់ផ្ទះមកជ្រក់មកជ្រក់នៅអញ្ចេះនៅអញ្ចោះមិនសមសេរីពួកខ្ញុំនៅអញ្ចឹងបានសមអីហ្នឹងឈប់បានឈប់ទៅខ្ញុំស្ដាប់លើទៅវាជ្រិញបើនិយាយជាមួយនឹងគេមិនដឹងប្រវត្តិណាគេប្រហែលមិនដឹងតែពួកខ្ញុំដឹងប្រវត្តិបងឯងតាបងឯងមិនមែនអភិជនមានលុយសម្បត្តិហែកចាក់អីណាសិតតែអ្នកភូមិមួយគ្នាតាក្រែងធ្លាប់នៅបន្ទប់ជួលលហេមលហាមស៊ីអត់ស៊ីឃ្លានមួយប្តីខ្ញុំក៏នៅរៀនដែរតែក្រែងលោកបងឯងភ្លេចខ្ញុំជួយមិនលឹង អូនឯងពីរនាក់កុំលេងសើចជាមួយបងប្រហែលខែណាបងលុយថ្លៃបន្ទប់បងយឺតរហូតខ្ញុំដឹងថាបងបងដឹងបងធ្លាប់ក្របងយល់បងអាណិតថាពីអ្នកឯងទើបឡើងមករៀនភ្នំពេញមានលុយយកមកឲ្យបងតិចប្រយ័ត្នដល់ពេលមានលុយឲ្យដើរបែកញ៉ាំងណាចុះប្រយ័ត្នអីវ៉ាន់នៅក្រៅផ្ទះកុំថាបងកាចបាទបាទបងអរគុណច្រើនណាស់បងបើសិនគេដឹងអញទិញកម្ដង2គីឡូខ្មាស់គេងាប់អាអឺអាឌីអឺបងសរោអីបីដើរទៅណាទៅណីអញដើរស្រូបយកខ្យល់អាកាសពេលល្ងាចហ្នឹងអើយបរិយាកាសនេះមើលទៅវាស្រស់ស្រាយបងដឹងជាស្រូបខ្យល់អីទេធំអាចកលាតអាចកដោសឹងអីនេះហាហើយចិត្តតំបន់ហ្នឹងវាអញ្ចឹងហើយធំក្លិនអាចសត្វរឿងធម្មតាតាហើយឯងហ្នឹងក៏បំពេញអាមេរិកតាំងពីអង្កាលធំក្លិនប៉ុណ្្នឹងបានអីបីទៅបន្ទប់ជួលវិញមែនអាអញទៅបន្ទប់ជួលវិញតាអត់មកថាមិនបានខ្ញុំជូនបកទៅបន្តិចមកអើយទៅអញដើរទៅវិញបានហើយឯងផ្លូវខុសគ្នាសោះទៅទៅអញដើរទៅវិញបានហើយមកឡើងមកខ្ញុំជូនទៅបន្ទប់វិញអូឯងក៏សាមសាមម៉េះអញប្រាប់តែអញដើរទៅបានហើយមិនអីទេថាឡើងមកថាអញអត់ទៅទេអញទៅទៅឈួតឈួនជូនទៅបន្ទប់វិញ ស្រោឯងសុំនិយាយបន្តិចហើយកុំខឹងឯងដែលស្រោឯងមានបានហឺហាដូចរាល់ថ្ងៃនេះដោយសារប្រពន្ធស្រោឯងទេអញ្ចឹងមើលបានស្គាល់ភាពសំណុកសុខស្រួលហើយចាំបាច់អីត្រូវជន់គេអ្នកក្រមយើងទាំងដែលស្រោឯងក៏ធ្លាប់ក្រដែរតាខ្ញុំថាណាបើតាមសមត្ថភាពបងស្រោប្រហែលជានៅបន្ទប់4ម៉ែត្រ4ជ្រុងប្រើចានប្រគុណស្រីចាស់ដោះស្នឹមផឹកទឹករ៉ូម៉ាណេបាយចាំថ្នល់ឡើយចឹងកុំឆាប់ភ្លេចកំណើតខ្លាំងពេករាល់ថ្ងៃនេះហ่ะបងអ្នកមានចំហ្មងគេមិនសូវហ្មងទេគេចេះបត់បែនចិត្តគេទលាយគេយកកលៈទេសៈបើថាគេចង់រិះគន់កែលម្អគេប្រើភាសាបណ្ដោះគំនិតលើកទឹកចិត្តតែសង្គមរាល់ថ្ងៃហ៎បងគេ គេខ្លាចបំផុតខ្លាចអាពួក fake ពួកទៅម្លងមានឆាប់ភ្លេចកំណើតពួកអាសេរីយកជីវិតខ្លួនឯងមកសំដែងណាហើយបើសំដីវិញណាមកចាអាមដល់មេឃគ្មានពីណាគេស្មើទេ តែតាមពិតក្នុងខ្លួនណាវាគ្មានខ្មេះស្អីទេបងហ៎មិញអូនលឺបងស្រូគាត់ថាគាត់ប្រញាប់អញ្ចឹងបងកុំខាត់កុំឲ្យខាតពេលគាត់យូរចាំពេលណាការចង់ចាំមកឯងត្រឡប់មកវិញណាចាំមកហូបបាយផ្ទះខ្ញុំក៏មិនតាន់យឺតពេលដែរខ្ញុំចាំទទួលស្វាគមន៍ សុំទោសមិនណាបើសំដីនិយាយទៅវាលើសលួសចាំលើកក្រោយចាំបាយជុំគ្នាអញ្ចឹងឥឡូវបងទៅសិនហើយ ចាអញ្ជើញបង អរគុណច្រើន មានអំពូលនេះមួយរៀនក៏បានធ្វើការក៏បាន អំពូលនេះអាចដូរបាន3ពណ៌មានពណ៌ពឹងមាន់ពណ៌សនិងពណ៌ពឹងមាន់លាយពណ៌សយើងអាចបន្ថយឬដំឡើងកម្រិតពន្លឺបានយ៉ាងងាយស្រួលអំពូលអាចបត់ចុះឡើងបានយ៉ាងងាយស្រួលមានកន្លែងដាក់ប៊ិចព្រមទាំងមានកន្លែងអាចដាក់ទូរស័ព្ទប្តីក៏បានបញ្ឈរក៏បាន មានអេក្រង់ LED បង្ហាញអំពីសីតុណ្ហភាពពេលវេលានិងការបរិច្ឆេទចំណែកឯផ្នែកខាងក្រោយមានប៊ូតុងបិទបើកការបង្ហាញអេក្រង់ LED និងការផ្លាស់ប្ដូរការបរិច្ឆេទជាដើមមានរន្ធសាកថ្ម USB Type C ដែលអាចឲ្យអំពូលសាកថ្មបានលឿនទិញពេលនេះនឹងមានការបន្ថែម sticker 3D និង sticker បិទជាប់អំពូលមួយផ្ទាំងផងដែរ។